បាទនេះគឺជាភ្នំហុងស៊ុយបាទភ្នំហុងស៊ុយអានេះហុងស៊ុយទៅតាមការរៀបចំហុងស៊ុយនៅផ្ទះណាប៉ុន្តែសម្រាប់ខាងសួនអូតូឃើញថាចំណុចខ្វះខាតមួយដែលការរៀបចំភ្នំនេះសោភ័ណភាពស្អាតហើយវាមានភ្នំមានថ្មមានមានផ្កាមានអីចឹងទៅប៉ុន្តែអ្វីដែលថាពិបាកគឺអីគេនេះអាឈើដើមផ្កាដើមអីអស់ហ្នឹង ហើយយើងជ្រុលជាបើកទឹកបើកអីចឹងហើយហើយហេតុអីมันមានកូនរុនមួយឲ្យទឹកហ្នឹងវាលួចហូរចូលទៅអាកន្លែងការអស់ហ្នឹងវាតក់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 អីចឹងទៅចាំបាច់តែបិទស៊ីម៉ង់ឲ្យវាជុំចិត្តឲ្យចិត្តសូនឆឹងទៅអីចឹងវាហូរហូរទៅអីមានមានលួចប្រហោងអីមួយឬជាសលៃអីមួយចឹងហ្នឹងតាក់ទឹកពីលើនេះមកតាក់ទឹកពីលើហ្នឹងមានសលបែបជាសលៃលាក់ចូលទៅក្នុងថ្មហ្នឹងទៅហើយជាសលៃខ្សែមួយមកអាខ្សែរៀងជក់ជក់ទឹកហ៎អញ្ចឹងនៅពេលទឹកនេះហូរមកវាជក់ជាមួយអាទឹកហ្នឹងហើយអាខ្សែជក់ទឹកហ្នឹងវាកប់នៅក្នុងដីហ្នឹងទៅអញ្ចឹងវាវាជក់អាទឹកនេះយកទៅចិញ្ចឹមអាដើមនេះអញ្ចឹងកន្លែងនេះក៏អញ្ចឹងដែរមានមានលាក់ខ្សែខ្សែជក់ទឹកមួយមកហើយនាំទឹកពីកន្លែងទឹកហូរនេះវាមកផ្គត់ផ្គង់អានេះមកហើយនឹងផ្គត់ផ្គង់អានេះមកអញ្ចឹងប្រើ concept ដូចគ្នាយើងអាចយើងអាចធ្វើឲ្យអាដើមឈើដើមរុក្ខជាតិអស់នេះនៅពេលដែលទឹកនឹងវាធ្លាក់អញ្ចឹងរុក្ខជាតិអស់ហ្នឹងវារស់រស់បែបធម្មជាតិអញ្ចឹងបានអាហ្នឹងវាមើលទៅធម្មជាតិប៉ុន្តែដល់ពេលយើងទឹកធ្លាក់ហូរមកពេញណាពេញណីស្រាប់ដល់តែពេលទឹកមានទឹកហូររហូតបែរជារុក្ខជាតិអត់រស់ត្រូវការយើងជិះពីណាពីណីមកដើម្បីមកស្រោចអាដើមផ្កាតែពី3គុំហ្នឹងអឺ OK អឺសម្រាប់អានេះអឺគេធ្វើហើយហើយប៉ុន្តែខ្ញុំមកក្រោយគឺឃើញថាវាមានចំណុចខ្វះខាតមួយចំនួនអញ្ចឹងជូនជាដំណោះស្រាយខ្ញុំគិតថាដោះស្រាយអញ្ចឹងមិនដឹងថាល្អឬមិនល្អទេប៉ុន្តែអឺតាមការយល់ឃើញរបស់បងប្អូនអញ្ចឹងយើងយើងមកលួចមើលអានេះបន្តិចអូទៅយកទឹកឲ្យគេយកថ្មមួយមកបាំង បាំងនេះទៅយកទឹកនេះហូរមកនេះបានឲ្យមួយបាទអរគុណច្រើនពីសួនអូតូ។